សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់នៅថ្ងៃច័ន្ទទី20ខែមីនាឆ្នាំ2017នេះខ្ញុំស្រីអ្នកខេណានិងសហការីក្រុមផ្សាយខេមរៈភាសានៃ VOA សូមស្វាគមន៍មកលោកអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ដើមនឹងហុងឈិនដាសូមជូនដើមរឿងនៃព័ត៌មានសំខាន់នៅព្រឹកនេះអាឡម៉ង់ច្រានចោលការអះអាងរបស់លោកត្រាំដែលថាខ្លួនជាពាក់បំណុលអង្គការអូតង់ក្នុងចំនួនដ៏ច្រើនមន្ត្រីសំខាន់អាមេរិកនឹងផ្ដល់សក្ខីកម្មទៅលើការអះអាងរបស់លោកត្រាំដែលថាលោកអូបាម៉ាបានលួចថតសម្លេងរបស់លោកការវាយប្រហាររបស់ក្រុមឧទាមនៅស៊ីរីបង្កឲ្យមានការប្រយុទ្ធគ្នាខ្លាំងក្លាជាមួយនឹងកងកម្លាំងរដ្ឋាភិបាលនៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្ទាប់ទៅនេះយើងមានសេចក្តីរាយការណ៍អំពីមតិផ្សេងៗរបស់ប្រជាពលរដ្ឋចំពោះការដឹកនាំរបស់លោកសុកអានដែលបានទទួលមរណភាពកាលពីថ្ងៃពុធសប្តាហ៍មុននិងសេចក្តីរាយការណ៍មួយទៀតអំពីលំនៅឋានស្អាតជួយបង្ការជំងឺគ្រុនចាញ់លោកអ្នកនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយនាងខុងចិនដាសូមអញ្ជើញចិនដាចាសសូមអរគុណលក្ខណាលោកអ្នកកំពុងតែស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយរបស់ VOA ពីរដ្ឋធានី Washington ប្រទេសអាល្លឺម៉ង់បានច្រានចោលការអះអាងរបស់លោកប្រធានាធិបតី Donald Trump ដែលថាអាល្លឺម៉ង់ជំពាក់បំណុលអង្គការអូតង់យ៉ាងច្រើនតាមរយៈការមិនបានចំណាយគ្រប់គ្រាន់ទៅលើផ្នែកការពារលោក Trump បានបង្ហោះសារលើបណ្ដាញសង្គម Twitter កាលពីថ្ងៃសៅរ៍ថាអាល្លឺម៉ង់ជំពាក់បំណុលអង្គការអូតង់យ៉ាងច្រើនហើយសហរដ្ឋអាមេរិកត្រូវបង់ប្រាក់យ៉ាងច្រើនដល់ប្រទេសមហាអំណាចចំពោះការការពារដែលមានតម្លៃថ្លៃដែលខ្លួនបានផ្ដល់ឲ្យអាល្លឺម៉ង់អត្ថាធិប្បាយរបស់លោកត្រាំត្រូវបានធ្វើឡើងមួយថ្ងៃបន្ទាប់ពីកិច្ចប្រជុំលើកដំបូងរបស់លោកជាមួយនឹងលោកស្រីអធិការបតីអង់ហ្គូឡាមខលដែលលោកបានពិពណ៌នាថាអស្ចារ្យណាស់ថាវិការសម្រាប់ផ្នែកការពីរបស់រដ្ឋាភិបាលទីក្រុងបេកឡាំងបានថិតក្រោមគោលដៅ 2% នៃផលិតផលក្នុងស្រុកសរុបរបស់សមាជិកម្នាក់នៃអង្គការអូតង់អស់រយៈពេលជាយូរណាស់មកហើយលោកយូស៊ូឡាវ៉ុនដឺលេយិនរដ្ឋមន្ត្រីក្រសួងការពារប្រទេសអាល្លឺម៉ង់បានមានប្រសាសន៍កាលពីថ្ងៃអាទិត្យថាពុំមានគណនីអ្នកជំពាក់បំណុលនៅអង្គការអូតង់នោះទេហើយលោកក៏បានបន្ថែមថាការចំណាយ 2% ទៅលើផ្នែកការពារឲ្យអង្គការអូតង់ដែលយើងចង់សម្រេចឲ្យបាននៅពាក់កណ្ដាលទស្សវត្សក្រោយគឺមិនត្រឹមត្រូវនោះឡើយមន្ត្រីអាមេរិកសំខាន់ពីររូបក្រុងនឹងផ្ដល់សក្ខីកម្មជាសាធារណៈអំពីថាតើអ្វីជាការពិតចំពោះការចោទប្រកាន់ដែលមិនមានភស្តុតាងច្បាស់លាស់របស់លោកប្រធានាធិបតី Donald Trump ដែលថាលោកអតីតប្រធានាធិបតី Barack Obama បានលួចថតសម្លេងរបស់លោកក្នុងរយៈពេលប្រមាណសប្តាហ៍មុនពេលនៃការបោះឆ្នោតជ្រើសរើសប្រធានាធិបតីកាលពីឆ្នាំមុនទាំងលោក James Comey ប្រធានប៉ូលីសស៊ើបអង្កេតសហព័ន្ធដែលជាទីភ្នាក់ងារអនុវត្តច្បាប់កំពូលនៅក្នុងប្រទេសនិងលោកឧត្តមស្នេហ៍ Michael Rogers ប្រធានទីភ្នាក់ងារសន្តិសុខអាចនឹងដឹងអំពីអ្វីដែលបានកើតឡើងប្រសិនបើរឿងនេះពិតជាកើតមានមែននោះពួកគេទាំងពីរនាក់នឹងអាចបង្ហាញវត្តមាននៅចំពោះមុខគណៈកម្មាធិការស៊ើបការណ៍សម្ងាត់របស់សភាដើម្បីឆ្លើយនឹងសំណួរនានារបស់តំណាងរាស្ត្រអស់រយៈពេល2សប្តាហ៍ហើយដែលលោកត្រាំបានបដិសេធមិនព្រមច្រានចោលការចោទប្រកាន់របស់ខ្លួននោះទេហើយសូម្បីតែមន្ត្រីមួយចំនួនរួមទាំងប្រធានសភាដូចជាលោក Paul Ryan និងតំណាងរាស្ត្រកំពូលខាងគណៈបកសាធារណរដ្ឋនិងប្រជាធិបតេយ្យរួមទាំងគណៈកម្មាធិការស៊ើបអង្កេតរបស់ប្រតិភូនិងសភាបាននិយាយថាគ្មានភស្តុតាងដើម្បីគាំទ្រដល់ការអះអាងលើការលួចថតសម្លេងរបស់លោកត្រាំដែលបានលើកឡើងកាលពីថ្ងៃទី4ខែមីនាដោយដែលលោកបានអត្ថាធិប្បាយតាមរយៈការបង្ហោះសារមួយចំនួនលើបណ្ដាញសង្គម Twitter នោះឡើយការប្រយុទ្ធគ្នាធ្ងន់ធ្ងរបានផ្ទុះឡើងរវាងកងកម្លាំងរដ្ឋាភិបាលស៊ីរីនិងក្រុមឧទាមនៅក្នុងសង្កាត់មួយចំនួននៃរដ្ឋធានីដាម៉ាកើសបន្ទាប់ពីយុទ្ធជនរបស់ក្រុមឧទាមបានបំផ្ទុះរថយន្ត2គ្រឿងនៅក្នុងតំបន់ដែលមានចំនួនមួយហើយដែលបានសម្លាប់មនុស្សអស់ចំនួន20នាក់នេះបើយោងតាមសេចក្តីរាយការណ៍នានានឹងក្រុមសកម្មជនការប៉ះទង្គិចគ្នាកាលពីថ្ងៃអាទិត្យបានកាត់ឡើងគណៈដែលក្រុមឧទាមដែលមានជាប់ពាក់ព័ន្ធនឹងក្រុមថារីអាល់ឆាមបានរីកចម្រើនយ៉ាងលឿននៅក្នុងតំបន់ជូបាតំបន់ខាប៊ូននិងតំបន់អ៊ីនថាម៉ាដែលស្ថិតនៅប៉ែកខាងកើតនៃរដ្ឋធានីដាម៉ាកើសនៃប្រទេសស៊ីរីនោះនាយករដ្ឋមន្ត្រីអ៊ីស្រាអែលមិនគោរពតាមពាក្យសម្ដីរបស់ខ្លួនដែលបានព្រមព្រៀងកាលពីមុនថានឹងបង្កើតប្រព័ន្ធផ្សព្វផ្សាយថ្មីមួយនៅថ្ងៃអាទិត្យ
ការនេះបានបង្កឲ្យមានវិបត្តិជាមួយនឹងដៃគូសំខាន់ម្នាក់របស់លោកដែលអាចនាំឲ្យមានការបោះឆ្នោតមុនកំណត់លោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបេនចាមីនណេតាយាហ៊ូបានទទូចថាដៃគូសម្ព័ន្ធមិត្តរបស់លោកត្រូវស្របតាមគណៈបកកណ្ដាលអំណាចលីខុតរបស់លោកពាក់ព័ន្ធនឹងបញ្ហាបទបញ្ញត្តិប្រព័ន្ធផ្សព្វផ្សាយចំនួននេះកើតឡើងដោយសារពាក់ព័ន្ធនឹងការបិទប្រព័ន្ធផ្សព្វផ្សាយអ៊ីស្រាអែលដែលជារបស់រដ្ឋលោកណេតាយាហ៊ូកាលពីដើមឡើយបានបញ្ជាឲ្យបិទហើយចំនួនមកវិញនៅសារជីវកម្មថ្មីមួយប៉ុន្តែលោកបានក្រឡាស់សម្ដីវិញនៅពេលដែលបុគ្គលិកថ្មីនៃស្ថាប័ននេះហាក់ដូចជាមិនគាំទ្រដល់រដ្ឋបាលរបស់លោកដោយដែលបានរំពឹងទុកនោះឡើយលោកម៉ូស៊ីខាលុនរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុនិងជាប្រធានគណៈបកខូឡានូនិយមកណ្ដាលទទូចឲ្យសារជីវកម្មនេះចាប់ផ្ដើមផ្សព្វផ្សាយព័ត៌មាននៅខែក្រោយដោយដែលបានគ្រោងទុកម្ដងទៀតឧទ្ធម្ភាគចៈអ៊ីរ៉ាក់កាលពីថ្ងៃអាទិត្យបានបាញ់រ៉ុកកែតនៅក្បែរវិហារអ៊ីស្លាមសំខាន់មួយកន្លែងដែលស្ថិតនៅក្នុងទីក្រុងមូសុលដែលមានចំនួនខណៈដែលកងកម្លាំងផ្លូវគោកបានវាយចូលទៅកាន់តែជិតដល់កន្លែងមេដឹកនាំក្រុមរដ្ឋអ៊ីស្លាមអាប៊ូបាក់អាល់បាដាឌីដែលបានប្រកាសថាជាការិយាល័យរបស់ព្រះចៅខាហ្វីលកាលពីឆ្នាំ2014វីដេអូបានបង្ហាញពីផ្សែងខ្មៅនិងពពកខ្មៅក្បែរវិហារអាល់នូរីខណៈដែលឧទ្ធម្ភាគចៈបានហោះពីលើក្បាលហើយជនស៊ីវិលនៅក្នុងក្រុងចាស់ដែលមានមនុស្សរស់នៅច្រើនកកបាននាំគ្នារត់ភៀសខ្លួនទៅកាន់កន្លែងដែលមានសុវត្ថិភាពជាងនេះអញ្ញាធិបតីបារាំងកំពុងតែធ្វើការដើម្បីកំណត់ថាតើបុរសម្នាក់ដែលត្រូវបានបាញ់សម្លាប់នៅឯអាកាសយានដ្ឋាន Paris Orly ធ្វើសកម្មភាពភ្លាមឬជាការវាយប្រហារដែលមានការរៀបចំទុកជាមុនយ៉ាងប្រុងប្រយ័ត្ននោះលោក Zayed Ben Belgasem ជនជាតិបារាំងដើមកំណត់ទុយណេអាស៊ីត្រូវបានគេសម្លាប់កាលពីព្រឹកថ្ងៃសៅរ៍បន្ទាប់ពីបានចាប់អូសទាហានស្រីម្នាក់ហើយភ្ជង់កំភ្លើងទៅលើក្បាលរបស់នារីម្នាក់នោះអ្នកនៅជិតនោះបានលើសោបរោះនេះស្រែកថាខ្លួនចង់ស្លាប់ដើម្បីព្រះអាឡាជនសង្ស័យវ័យ39ឆ្នាំរូបនេះត្រូវបានសង្ស័យថាមានជាប់ពាក់ព័ន្ធជាមួយនឹងក្រុមជ្រុលនិយមអ៊ីស្លាមដែលមានបំណងចង់បាញ់ប្រហារទៅលើអ្នកដំណើរនេះបើយោងតាមសម្ដីរបស់រដ្ឋអាជ្ញាម្នាក់អ្នកយាមល្បាតពីរនាក់ដែលជាសហការីរបស់ទាហានស្រីរូបនោះបានបាញ់សម្លាប់បុរសម្នាក់នោះមុនពេលដែលគេអាចបាញ់ដោយប្រើអាវុធរបស់ទាហានដើម្បីបាញ់ប្រហារទៅឯខាងក្នុងអាកាសយានដ្ឋាននោះបានយ៉ាងហោចណាស់ទាហានអាមេរិក3នាក់បានរងរបួសកាលពីថ្ងៃអាទិត្យនៅពេលដែលទាហានអាហ្វហ្គានីស្ថានម្នាក់បានបើកការបាញ់ប្រហារទៅលើពួកគេនៅប៉ែកខាងត្បូងនៃប្រទេសអាហ្វហ្គានីស្ថានហេតុការណ៍នេះបានកើតឡើងក្នុងអំឡុងពេលដែលមានការធ្វើសមយុទ្ធយោធាមួយនៅមូលដ្ឋានយោធាមួយដែលស្ថិតនៅក្នុងខេត្តហែលម៉ែនទាហានអាមេរិកទាំងនោះកំពុងសម្រាកទទួលការព្យាបាលនេះបើយោងតាមបេសកកម្មគាំទ្រអង្គការអូតង់នៅក្នុងប្រទេសអាហ្វហ្គានីស្ថានមន្ត្រីអាហ្វហ្គានីស្ថាននិយាយថាអ្នកវាយប្រហាររូបនោះត្រូវបានបាញ់សម្លាប់ភ្លាមៗដោយកងកម្លាំងបរទេសនៅទីនោះលោកសុកអានឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីបានទទួលមរណភាពកាលពីថ្ងៃពុធកន្លងទៅនេះកាលពីព្រឹកថ្ងៃអាទិត្យសពរបស់លោកសុកអានត្រូវបានដង្ហែចេញពីគេហដ្ឋានរបស់លោកដើម្បីយកទៅបូជានៅសួនច្បារវត្តបទុមវតីហើយសពត្រូវបានគេបូជានៅរសៀលថ្ងៃត្រង់ VOA បានជួបជាមួយប្រជាពលរដ្ឋមួយចំនួនដើម្បីសាកសួរពីមតិយោបល់របស់ពួកគេអំពីការដឹកនាំរបស់លោកសុកអានលោកសុនារិននៃ VOA ជួនសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅគណៈសពរបស់លោកសុកអានកំពុងត្រូវបានដង្ហែយកទៅបូជានៅសួនច្បារវត្តបទុមវតីនៅម៉ោងប្រមាណ7ព្រឹកនាងប្រុសច័ន្ទសំណាងអាយុ23ឆ្នាំជាអ្នកលក់កាហ្វេតាមម៉ូតូចល័តនៅជិតផ្លូវដែលដង្ហែសពបាននឹកឃើញដល់ពេលមួយដែលនាងបានជួបលោកសុកអាននៅសាលារបស់នាងក្នុងរាជធានីភ្នំពេញនាងបានរំលឹកថាកាលនោះនាងស្ថិតក្នុងក្រមកាយរិទ្ធរៀនថ្នាក់ទី10ហើយលោកសុកអានជាប្រធានកាយរិទ្ធជាតិកម្ពុជាបានមកសំណេះសំណាលនៅវិទ្យាល័យហ៊ុនសែនចាក់អង្រែនាងច័ន្ទសំណាងបានរៀបរាប់ទៀតថាកាលនោះលោកសុកអានបានណែនាំសិស្សឲ្យខិតខំរៀនសូត្រនិងជៀសវាងឲ្យឆ្ងាយពីគ្រឿងញៀនគាត់ថាយើងត្រូវថាខិតខំរៀនកុំជក់គ្រឿងញៀនបំផ្លាញអនាគតម៉ែឪយើងដល់ឲ្យចឹងណាបងអញ្ចឹងយើងត្រូវតែខំរៀនជាតិប្រាក់ក្នុងសិស្សតទៅមុខទៀតចឹងនាងបានរំលឹកទៀតថាពេលមួយនាងលក់កាហ្វេតាមផ្លូវហើយនាងបានឃើញលោកសុកអានជិះនៅក្នុងរថយន្តហើយបានញញឹមដាក់នាងគាត់រួរាយបងឃើញទៅគាត់មើលមុខយើងអញ្ចឹងទៅពេលស្ទះអត់សូវនេះបងគាត់នៅតែមើលមុខយើងនៅញញឹមអញ្ចឹងឃើញយើងអ្នកលក់អីចឹងណាមានអារម្មណ៍ថាធ្លាប់ពេលជួបគាត់ថ្មីថ្មីដែរពេលឃើញអញ្ចឹង
អត់នឹកស្មានដែរបងសំណាងបានឲ្យដឹងទៀតថាកន្លងទៅនាងតែងតែឃើញលោកសុកអានចូលរួមក្នុងកម្មវិធីប្រដាល់តាមទូរទស្សន៍នៅពេលមានការប្រកួតធំធំគាត់អាសាទៅមើលគេប្រកួតប្រដាល់ពេលប្រដាល់ខ្សែក្បាត់អីចឹងទៅឃើញគាត់អាសាទៅមើលចឹងហ្នឹងអ្នកលក់កាហ្វេម្នាក់ទៀតនាងគុណណាន់ធីបអាយុ21ឆ្នាំដែលមានស្រុកកំណើតក្នុងខេត្តតាកែវដូចលោកសុកអានដែរបាននិយាយថានាងបានជួបលោកសុកអានការរៀនថ្នាក់ទី11ក្នុងឆ្នាំ2005ដែលនៅពេលនោះលោកបានចុះទៅសំណេះសំណាលនៅសាលារបស់នាងក្នុងខេត្តតាកែវពួកអីកាន់ខ្ញុំនៅរៀនគាត់អាសាចុះទៅសាលាខ្ញុំដែរបងខ្ញុំថ្នាក់ទី11នាងបន្តថានាងទទួលបានអំណោយជាសៀវភៅនិងប៊ិចពីលោកសុកអានទោះជាយ៉ាងណានាងមិនដឹងថាលោកសុកអានជាតំណាងរាស្ត្រខេត្តតាកែវនិងមានតំណែងអ្វីទៀតនោះទេដឹងតែគាត់ប្រធានកាយរដ្ឋបងអត់ដឹងដែរបងដឹងតែប៉ុណ្្នឹងគឺគ្រាន់តែដឹងថាលោកសុកអានឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីបានទទួលមរណភាពដោយរោគគាពាធកាលពីថ្ងៃពុធក្នុងអាយុ66ឆ្នាំលោកបានទទួលតំណែងទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីតាំងពីឆ្នាំ2004ដោយលោកមានតួនាទីច្រើនក្នុងនោះមានការគ្រប់គ្រងអាជ្ញាធរជាតិគណៈកម្មាធិការនិងគណៈកម្មការផ្សេងៗរបស់រដ្ឋាភិបាលជាមួយមុខតំណែងដ៏ច្រើននេះលោកត្រូវបានរិះគន់ជាបន្តបន្ទាប់ថាកាន់តំណែងច្រើនដូច្នេះការងារមិនមានប្រសិទ្ធភាពការដឹកសពរបស់លោកសុកអានទៅសួនច្បារវត្តុមវតីដើម្បីបូជាការពិព្រឹកថ្ងៃអាទិត្យពុំមានមន្ត្រីរាជការប្រជាពលរដ្ឋរស់នៅទីក្រុងភ្នំពេញនិងសិស្សានុសិស្សនិស្សិតអមតាមដងផ្លូវដោយការដង្ហែសពរបស់លោកជាស៊ីមអតីតប្រធានព្រឹទ្ធសភានិងប្រធានគណៈបកប្រជាជនកម្ពុជានោះទេសពរបស់លោកសុកអានត្រូវបានបូជានៅរសៀលថ្ងៃត្រង់បើតាមវិយោគថាលោកសាយឈុំប្រធានព្រឹទ្ធសភាបានរៀបរាប់ពីស្នាដៃសំខាន់ៗរបស់លោកសុកអានក្នុងនោះមានការស្វែងរកសន្តិភាពឲ្យកម្ពុជានិងការការពារបតិកភណ្ឌប្រាសាទអង្គរវត្តនិងប្រាសាទព្រះវិហារជាដើមនៅថ្ងៃដែលលោកសុកអានបានទទួលមរណភាពលោកហ៊ុនសែនបានសរសេរនៅលើទំព័រ Facebook របស់លោកថាសម្ដេចវិបុលបញ្ញាសុកអានបានចូលរួមតស៊ូលះបង់បម្រើប្រទេសជាតិអស់រយៈពេលជាច្រើនឆ្នាំមកហើយដែលបានធ្វើឲ្យកម្ពុជាមានការរីកចម្រើនមកទល់សព្វថ្ងៃនេះគឺជាការបាត់បង់ធនធានមនុស្សដ៏សំខាន់ម្នាក់របស់កម្ពុជាដែលយើងទាំងអស់គ្នាចងចាំជានិច្ចលោករ៉េនវណ្ណាអាយុ42ឆ្នាំជាអ្នករត់រមាក់កង់3ម្នាក់នៅក្នុងខណ្ឌដូនពេញមានប្រសាសន៍ថាលោកបានដឹងពីស្នាដៃរបស់លោកសុកអានក្នុងការបញ្ចូលប្រាសាទព្រះវិហារជាបេតិកភណ្ឌពិភពលោកកាលពីឆ្នាំ2008តាមរយៈការផ្សព្វផ្សាយតាមទូរទស្សន៍មិនមែនថាគាត់នឹងជាបុគ្គលដែលអាក្រក់ទាំងអស់ឬក៏គាត់មិនបានជួយជាទេគឺលក្ខណៈការកាត់ជួយលោកបានបញ្ជាក់បន្ថែមថាការដង្ហែសពរបស់លោកសុកអានមិនសូវជាមានអ្នកចូលរួមដង្ហែនិងអមតាមផ្លូវនោះទេបើតាមខ្ញុំមើលទៅដូចជាមិនប្រជាពលរដ្ឋមិនសូវមានការប្រតិកម្មច្រើនប្រមាណទេព្រោះនៅក្នុងលក្ខណៈសូវមានប្រជាជនការហែហោមអីច្រើនប្រមាណទេមានតែខាងនគរបាលឬខាងសមត្ថកិច្ចលក្ខណៈការយាមការហែអមអីចំណុចហ្នឹងអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានចាត់ទុកការរៀបចំដង្ហែសពនេះធ្វើឡើងជាលក្ខណៈធម្មតាដោយមានតែភ្ញៀវដែលអញ្ជើញចូលរួមនិងមិនមានការគៀកមនុស្សឲ្យជួយអមតាមផ្លូវដង្ហែសពនោះទេខ្ញុំនិយាយថារឿងធម្មតាណាធ្វើទៅតាមដំណើរទៅយើងមានភ្ញៀវប្រមាណអញ្ជើញមករៀបចំតាមនឹងវាគ្មានការកែងកោគៀងកោពីធនាពីតនីមកចាំទេលោកសុកអានត្រូវបានចាត់ទុកថាជាសហការីម្នាក់របស់លោកហ៊ុនសែនក្នុងដំណើរការស្វែងរកសុខសន្តិភាពសម្រាប់ប្រទេសរហូតដល់មានកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ1991នៅចុងទសវត្សឆ្នាំ1990លោកបានចរចាជាមួយអង្គការសហប្រជាជាតិក្នុងការបង្កើតសាលាក្តីខ្មែរក្រហមចាប់តាំងពីឆ្នាំ1981ដល់ឆ្នាំ1983លោកជាប្រធានខុទ្ទកាល័យនៅក្រសួងការបរទេសកម្ពុជានិងជាលេខាផ្ទាល់របស់លោកហ៊ុនសែនដែលកាលនោះលោកហ៊ុនសែនជារដ្ឋមន្ត្រីការបរទេសជាសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍មួយរូបរបស់គណៈបកប្រជាជនកម្ពុជាលោកសុកអានកាន់តែមានទំនាក់ទំនងជិតស្និទ្ធជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្រោយបានក្លាយជាដំឡងនឹងគ្នាកូនប្រុសច្បងរបស់លោកសុកអានបានរៀបការជាមួយកូនស្រីរបស់លោកហ៊ុនសែនឈ្មោះហ៊ុនម៉ាលី
អ្នកស្រីឈានវាសនាអាយុ39ឆ្នាំជាអ្នកលក់ដូរចាប់ហួយនៅក្បែរអគារ Building មានប្រសាសន៍ថាដោយសារលោកសុកអានមានតំណែងច្រើនទៅប្រជាជនមួយចំនួនបានរិះគន់ការដឹកនាំរបស់លោកទោះជាយ៉ាងណាអ្នកស្រីបានសម្ដែងការសោកស្ដាយដែលបានបាត់បង់ធនធានមនុស្សសំខាន់របស់ប្រទេសកម្ពុជាពលរដ្ឋម្នាក់ទៀតលោករស់បឿនអាយុ73ឆ្នាំជាសន្តិសុខយាមនៅភោជនីយដ្ឋានមួយក្នុងទីក្រុងភ្នំពេញមានប្រសាសន៍ថាលោកបានឮឈ្មោះលោកសុកអានតែមិនដែលបានជួបផ្ទាល់នោះទេលោកបន្តថាលោកបានដឹងថាលោកសុកអានបានចូលរួមកសាងសាលានិងផ្លូវតាមរយៈការផ្សព្វផ្សាយនៅលើទូរទស្សន៍ទោះជាយ៉ាងណាលោកមិនដឹងថាលោកសុកអានមានមុខតំណែងនិងការងារអ្វីខ្លះនោះទេបានដឹងថាគាត់ជាតំណាងរាស្ត្រប៉ុន្តែបានដឹងគាត់ធ្វើការខាងអីខ្ញុំបានជាក់ដែរណាអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានមានប្រសាសន៍ថាទំហំការងាររបស់លោកសុកអានត្រូវបានធ្វើវិមជ្ឈការទៅតាមក្រសួងជំនាញចាប់តាំងពីក្នុងអាណត្តិទី5នេះលោកបញ្យលថាលោកសុកអានបានទទួលការងារច្រើនដោយសារបន្ទាប់ពីរបបខ្មែរក្រហមកម្ពុជាបានបាត់បង់បញ្ញវន្តហើយនៅសល់បញ្ញវន្តតិចតួចណាស់ដែលមានបទពិសោធន៍ហើយបានធ្វើការក្នុងរដ្ឋាភិបាលទោះជាយ៉ាងណាលោកបានការពារថាលោកសុកអានមានបទពិសោធន៍ច្រើនសម្រាប់ទទួលបន្ទុកកិច្ចការទាំងនេះហើយលោកបានធ្វើការទាំងនេះប្រកបដោយប្រសិទ្ធភាពដូច្នេះការលើកឡើងថាលោកតៃជ្រឿនហ្នឹងអានឹងអ្នកនិយាយហ្នឹងក៏បាននិយាយជារបៀបមើលឲ្យស្រាលចំពោះខាងនេះប៉ុន្តែអ្នកធ្វើការជាមួយមិនដឹងលោកផៃស៊ីផានបានឲ្យដឹងទៀតថារដ្ឋាភិបាលបានតែងតាំងឲ្យលោកប៊ិនឈិនឧបនាយករដ្ឋមន្ត្រីនិងជាប្រធានអាជ្ញាធរជាតិដោះស្រាយទំនាស់ដីធ្លីឲ្យទទួលបន្ទុកការងាររបស់លោកសុកអានជាបណ្ដោះអាសន្នលោកសុកអានត្រូវបានរិះគន់ថាបានបង្កើតឲ្យមានគ្រួសារនិយមស្របពេលកូនប្រុសរបស់លោកទទួលបានតំណែងជាប្រធានសហព័ន្ធផលិតស្រូវអង្ករកម្ពុជាអនុរដ្ឋលេខាធិការក្រសួងការបរទេសអគ្គនាយករងអាជ្ញាធរជាតិអប្សរានិងជាតំណាងរាស្ត្រខេត្តតាកែវរបស់គណៈបកប្រជាជនកម្ពុជាលោកផៃស៊ីផានបានការពារការតែងតាំងនោះដោយថាពួកគេមានសមត្ថភាពនិងទទួលបានការអប់រំខ្ពង់ខ្ពស់នៅក្រៅប្រទេសទោះជាយ៉ាងណានាងច័ន្ទសំណាងបានកោតសរសើរចំពោះការដឹកនាំរបស់លោកសុកអានគាត់ត្រូវធ្វើអីចឹងហ៎បងចេះរៀនថយអីចឹងហ៎បងនាងបង្ហាញក្តីសង្ឃឹមថានឹងមានមន្ត្រីល្អម្នាក់ដែលនឹងជំនួសតំណែងផ្លូវការរបស់លោកសុកអាននៅពេលខាងមុខនេះរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំសុននរិន VOA អស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នករងចាំស្ដាប់ព័ត៌មានថ្មីៗពីជុំវិញពិភពលោកនឹងកម្មវិធី Hello VOA សំឡេងជំនាន់ថ្មីនៅរាត្រីនេះយើងខ្ញុំអញ្ជើញលោកច័ន្ទរតប្រធាននាយកដ្ឋានស្រាវជ្រាវវិទ្យាសាស្ត្រនៃក្រសួងអប់រំយុវជននិងកីឡានិងជាប្រធានសហគមន៍អ្នកគណិតវិទ្យាកម្ពុជាមកពិភាក្សាប្រធានបទអំពីយុទ្ធសាស្ត្រក្រសួងអប់រំក្នុងការជំរុញនិងលើកកម្ពស់ការអប់រំមុខវិជ្ជានិងជំនាញវិទ្យាសាស្ត្រឬហៅកាត់ថា STEM តទៅទៀតនេះនាងហុងចិន្តាសូមជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញចិន្តាចាសសូមអរគុណលក្ខណាមនុស្សរាប់ពាន់នាក់បានចូលរួមនៅក្នុងការប្រមូលផ្ដុំសាធារណៈនៅទូទាំងប្រទេសអាល្លឺម៉ង់និងប្រទេសអឺរ៉ុបដទៃទៀតដើម្បីបង្ហាញការគាំទ្ររបស់ពួកគេទៅលើទស្សនៈនៃការបង្រួបបង្រួមសហភាពអឺរ៉ុបការតវ៉ាប្រចាំសប្តាហ៍នេះបានចាប់ផ្ដើមធ្វើឡើងកាលពីឆ្នាំមុនជាការព្យាយាមប្រឈមនឹងការកើនឡើងគំនិតជាតិនិយមដែលជាញឹកញាប់បង្ហាញការប្រឆាំងទៅនឹងសហភាពអឺរ៉ុបអ្នកតវ៉ានៅក្នុងទីក្រុងបែកឡាំងកូឡូននិងនៅកន្លែងផ្សេងទៀតជាច្រើនបាននាំគ្នារួមនឹងច្រៀងហើយនឹងក្រវីទង់ជាតិសហភាពអឺរ៉ុបនៅពេលប្រមូលផ្ដុំគ្នាកាលពីថ្ងៃអាទិត្យម្សិលមិញនេះមន្ត្រីនិយាយថាអ្នកកសែតម្នាក់ត្រូវបានបាញ់សម្លាប់នៅក្នុងរដ្ឋ Veracruz នៃប្រទេសមិចស៊ិចប្រធានទីភ្នាក់ងារការពារអ្នកសារព័ត៌មានរបស់រដ្ឋបាននិយាយថាខ្មាំងកំភ្លើងបានបាញ់សម្លាប់លោក Richardo Munlu កាលពីថ្ងៃអាទិត្យគណៈដែលលោកបានចាក់ចេញពីភោជនីយដ្ឋានមួយជាមួយនឹងភរិយារបស់លោកនៅក្នុងក្រុងយ៉ាន់ហ្កាដែលស្ថិតនៅខាងក្រៅទីក្រុងខូដូបាអ្នកស្រីអេណាឡូរ៉ាផេរេសនិយាយថាភរិយារបស់លោកគឺលោកមុនលូមិនរងរបួសនោះឡើយមិនមានសេចក្តីរាយការណ៍អំពីការចាប់ខ្លួននោះទេហើយមូលហេតុនៃឃាតកម្មនេះគឺនៅមិនទាន់ច្បាស់នៅឡើយ
លោកមុនលូយ៉ាងហោចណាស់គឺជាអ្នកកសែតទី11ហើយដែលត្រូវបានសម្លាប់នៅក្នុងរយៈពេលជាង6ឆ្នាំមកនេះនៅក្នុងរដ្ឋ Veracruz ដែលមានកើតឡើងអំពើហិង្សាដោយសារក្រុមជនអន្តពាលថ្នាំញៀននិងការចោទប្រកាន់នានាអំពីអំពើពុករលួយរបស់រដ្ឋាភិបាលនៅក្នុងទីក្រុងនេះតន្ត្រីករនិមិត្តរូបចម្រៀង Rock and Roll របស់អាមេរិកលោក Chuck Berry បានទទួលមរណភាពកាលពីថ្ងៃសៅរ៍ក្នុងជនមាយុ90ឆ្នាំមានតារាចម្រៀងល្បីៗជាច្រើនបានចូលរួមរំលែកទុក្ខចំពោះមរណភាពរបស់លោកការប៉ះទង្គិចគ្នាយ៉ាងខ្លាំងក្លាបានកើតឡើងនៅក្នុងរដ្ឋធានីនៃប្រទេសស៊ីរីកាលពីថ្ងៃអាទិត្យម្សិលមិញនេះបន្ទាប់ពីក្រុមបះបោបានលបចូលទៅក្នុងតំបន់ដែលរដ្ឋាភិបាលកាន់កាប់តាមរយៈរោងក្រំដីកាលពីយប់នេះបើយោងតាមប្រព័ន្ធផ្សព្វផ្សាយរបស់រដ្ឋនៅក្នុងប្រទេសអ្នករស់នៅក្នុងតំបន់នោះបាននិយាយថាក្របកំភ្លើងធំនិងក្របរ៉ូកែតត្រូវបានដាក់ពង្រាយនៅចំកន្លែងសំខាន់នៃទីក្រុងនោះហើយទំព័រ Facebook ឈ្មោះថា Damascus Today ដែលគ្រប់គ្រងក្រុមសកម្មដោយក្រុមសកម្មជនបានរាយការណ៍ថារដ្ឋាភិបាលបានធ្វើការវាយឆ្មក់ផ្លូវអាកាសទៅលើតំបន់ដែលមានការប៉ះទង្គិចគ្នានោះប្រទេសអាល្លឺម៉ង់បានច្រានចោលការអះអាងរបស់ប្រធានាធិបតី Donald Trump ដែលថាអាល្លឺម៉ង់ជំពាក់បំណុលអង្គការអូតង់យ៉ាងច្រើនតាមរយៈការមិនបានចំណាយគ្រប់គ្រាន់ទៅលើវិស័យការពារជាតិកម្មវិធីផ្សាយរបស់ VOA នៅព្រឹកនេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនឹងអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com